អ្វីមុតជាទីមេត្រីទឹកលិចពិភពលោកត្រូវបានអាជ្ញាធរខេត្តសៀមរាបនិងលោកហ៊ុនម៉ាណិតចុះពិនិត្យនិងប្រាប់ឲ្យបញ្ឈប់ការជួបជុំ បន្តពីមានមនុស្សជាច្រើនលើកគ្នាប្រមូលផ្តុំនៅដីចំការរបស់លោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាអធិបតីក្រោយមានការគីកោមនុស្សប្រមាណ20000នាក់នៅប្រទេសរបស់លោកស្ថិតនៅក្បែរជើងភ្នំកូលែននាលរសៀលថ្ងៃទី27សីហាអភិបាលខេត្តសៀមរាបលោកទាសីហាស្នងការខេត្តនិងលោកហ៊ុនម៉ាណិតអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវ ចារកម្មនៃក្រសួងការពីជាតិបានដឹកនាំក្រុមការងារចុះទៅពិនិត្យមើលស្ថានភាពក្រុមខាងលើប្រភពព័ត៌មានបានឲ្យដឹងថាពេលចុះទៅដល់គន្លែងជួបជុំនោះអភិបាលខេត្តសៀមរាបលោកទៀសៃហានិងអញ្ញាធិបបានប្រាប់ឲ្យលោកខឹមវិស្នារំសាយការជួបជុំនេះត្រឹមថ្ងៃទី28សីហាលោកវិស្នាយល់ព្រមតែសូមបញ្ជាពេលរំសាយការប្រជុំនេះនៅថ្ងៃទី30សីហា2022 សូមរំលឹកថាការប្រមូលម្ដងគ្នានេះបន្តពីលោកខឹមវាសនាបានសសិនៃរៀបរပ်ជាច្រើនមួយរយៈចុងក្រោយនេះលើ Facebook Page របស់លោកតាក់តោកនឹងដំណើរ វិវតប្រែប្រួលនៃធម្មជាតិធ្វើឲ្យទឹកលិចពិភពលោកដែលអ្នកខ្លះត្រូវបានគេមើលឃើញថាហាក់ដូចជារវើរវាយជាមួយនឹងការភ្ជាប់អត្តន័យប៉ុន្មានឃ្លាដែលអ្នកខ្លះគិតថាជាទំនាយឬអ្នកខ្លះថាជាដំណាលនយោជន៍តតគ្នាគ្មានប្រភពច្បាស់លាស់ជាច្រើនចំនួនមកហើយនៅឃ្លាបាំងកក់រលំភ្នំពេញរលាយព្រៃនគរខ្ចាត់ខ្ចាយសបាយអង្គវត្ត ក្រៅពីឃ្លាទាំងនេះលោកខឹមវាសនាបានសរសេររៀបរាប់ជាច្រើនទៀតតាមវេងអនឡាញបើចង់ជ្រាបច្បាស់សូមចូលទៅក្នុងផេករបស់គាត់មើលចាគឺប្រហែលថ្ងៃនេះបងប្អូនជាច្រើនបាននាំគ្នាទៅភ្នំកូលែនដោយលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកបានសរសេរសម្ណេដែលហាក់បីដូចជាពុតដំណីដែលបងប្អូនជាច្រើនគាត់ជឿមែនតើជាងចិត្ត20000នាក់ឯណោះ បាននោមគ្នាប្រមូលអីវ៉ាន់ទៅរសនៅភ្នំកូលេនតែម្ដងដែលមានពុទ្ធមន ೀಯ ថាទឹកលិចពិភពលោកជំនឿរបស់បងប្អូនគឺមិនខ្វល់នោះទេប៉ុន្តែសូមជឿដោយការពិចារណាថាវាគឺពិតឬអត់អាចទៅរួចឬអត់ លាននេះអភិបាលខេត្តសៀមរាបនិងលោកហ៊ុនម៉ាណិតបានចុះទៅប្រាប់ហើយហើយក៏ត្រូវរំសាយការប្រមូលដំណុំនេះនៅថ្ងៃទី28ប៉ុន្តែលោកខឹមវាសនាបានពន្យាពេល سوم ថ្ងៃទី30វិញចាតើបងប្អូនយកយ៉ាងណាចំពោះរឿងនេះសូមចូលបញ្ចេញមតិម្នាក់មួយអរគុណបងប្អូនទាំងអស់គ្នាតេតតនពតមីនីដែរក៏សូមអញ្ជើញតែត្រឹមនេះសូមអរគុណសូមគោរពលា